ទេសនាកិច្ចជនជាតិទីស្នាហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចពិនិត្យសង្កេតការងារត្រៀមបំរុងបោះឆ្នោតនៅខេត្តដងថាប់ខេត្តសុកដាំងឧទ្ទិសនាមពេកជនជួចឆ្នោតជាច្រើនជាជនជាតិខ្មែរ បង្កើនការងារត្រួតពិនិត្យអាសន្នជំងឺនៅតំបន់ព្រំដែនតបជើងទឹកជាបង្អែកដើម្បីនៃសតកោច្បាប់សមុទ្រទេសនាកិច្ចជនជាទីមេត្រីគណៈប្រតិភូពិនិត្យខ្លងមើលនៃគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានិងក្រុមប្រឹក្សាបោះឆ្នោតជាតិ នមុកដល់លោកឧបនាយករដ្ឋមន្ត្រីជួងបបិនអនុប្រធានក្រុមប្រឹក្សាបោះឆ្នោតជាតិបានអញ្ជើញមកពិនិត្យខ្លមមើលការងារត្រៀមបំរុងបោះឆ្នោតតំណាងរដ្ឋសភានីតិកាលទី15និងក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់អនុតិកាលពី2006-2006នៃខេត្តដូនតាប្រតិភូវាតម្លៃខ្ពស់ចំពោះការខិតខំរបស់ភូមិភាគនេះក្នុងពេលកន្លង ការងារត្រៀមបំរុងឲ្យថ្ងៃបោះឆ្នោតសុទ្ធតែបានផ្សព្វផ្សាយនិងអនុវត្តដោយប្រជាធិបតេយ្យសត្យានុម័តនិងត្រូវតាមល្បឿនកំណត់មកទល់ពេលនេះខេត្តដូនតាបានចាត់តាំងរួចរាល់សន្និបាតយោគយោបល់លើកទី3និង ធ្វើបញ្ជីឈ្មោះបេក្ខជនដល់រូបដែលគ្រប់លក្ខណៈជួយឆ្នោតតំណាងរដ្ឋសភានិងកៅសិបប្រាំពីររូបគ្រប់លក្ខណៈជួយឆ្នោតតំណាងក្រុមប្រឹក្សាប្រជាជាតិខេត្តលោកឧបនាយករដ្ឋមន្ត្រីជឿងវ៉ាបិនសំណូមពរខេត្តដូនតាបន្តការជំរុញមាំផ្សព្វផ្សាយអំពីការបោះឆ្នោតដោយច្រើនវិធីមានខ្លឹមសារសម្បូរបែបដោយសារស្ថានភាពអាសន្នជំងឺនៅមានភាពស្មុគស្មាញហេតុនេះលោកឧបនាយករដ្ឋមន្ត្រីសំណូមពរភូមិភាគត្រូវតែម្ចាស់ការត្រ
បានចាត់ចែងសំស្របធានាលក្ខណៈតំណាងរបស់ក្រុមប្រឹក្សាប្រជាជនសម្រាប់បណ្ដាផ្នែកភូមិភាគជួនជាតិនិងភេទចំនួនបេក្ខជនចូលឆ្នោតជាជួនជាតិភេទតិចមិនកំណត់ថាចំនួនប៉ុន្មានទេគឺកំណត់ឲ្យស្របនឹងស្ថានភាពជាក់ស្ដែងនៃភូមិភាគនីមួយៗ នៅខេត្តស្រុកត្រាំងដែលជាភូមិភាគមានជនរួមជាតិខ្មែររស់នៅច្រើនបំផុតក្នុងប្រទេសទាំងមូលការងារនេះបានយកចិត្តទុកដាក់ខ្លាំងដោយមានសមាមាត្រខ្ពស់បង្គួរប្រការនេះស្ដៅឲ្យឃើញថាទំនុកចិត្តនិងស្មារតីទទួលបន្ទុករបស់បងប្អូនបានកើនឡើងយ៉ាងច្បាស់ជិត20ឆ្នាំធ្វើការងារនារីក្នុងតំបន់ជនជាតិភាគតិចបងស្រីសឿងបានសមាជិកសមាគមជាង150នាក់ ឯទីបងស្រីបានយល់ច្បាស់អំពីចិត្តគំនិតនិងគោលបំណងតំណាងឲ្យវាចារបស់បងប្អូននារីធឿរ៉ាទេអត់ហប់គួយខំក៏បៀកថាមានការមុនមិនស្ទើរបានរៀនសូត្រហេតុនេះមិនបានចូលរួមជាក្រុមអីទេគ្មានអ្នកទៅផ្សព្វផ្សាយចលនាអុយគេបានយល់អំពីកម្មវិធីអំពីគម្រោងនៅលំបាកអំពីផ្ទះនៅនិងផ្លូវធ្វើដំណើរទៅមកដែលយើងគួរតបថេយឺឡោដែលយើងគួរតបថេយឺឡោ នៅខុំភូមិមានគ្រួសារខ្មែរស្មើសមាមាត្រជិតក៏32%ហេតុនេះក្នុងចំណោមអ្នកបានអូទេស្តនាមចេញឈោឆ្នោតក្រុមប្រឹក្សាប្រជាជនថ្នាក់ខេត្តស្មើសមាមាត្រ32%នេះជាចំនួនចំណុចបង្គួរស្របនឹងស្ថានភាពជាក់ស្តែងនៅភូមិភាគ យើងខ្ញុំផ្សព្វផ្សាយក្នុងថ្នាក់គណៈកម្មាធិការបកនិងរដ្ឋអំណាចក៏ដូចជារណសិរ្សបណ្ដាអង្គការមហាជនបង្កលក្ខណៈល្អបំផុតដើម្បីជ្រើសបេក្ខជនជាជនជាតិភាគតិចឲ្យគេចូលរួមក្នុងក្រុមប្រឹក្សាប្រជាជនកម្រិតវិជ្ជាយល់ដឹងនិងលទ្ធភាពរបស់ម្ចាស់ឆ្នោតឃើញថាបងប្អូនជនជាតិនៅស្រុកត្រាំងសប្តាហ៍នេះ
ប្រកាសដែលនៅខេត្តស្រុកចង្ងមានបេក្ខជនឆោតឆ្នោតជាច្រើនជាជនជាតិខ្មែរបានបង្ហាញឲ្យឃើញថាការក្តាប់យកយោបល់របស់ម្ចាស់ឆ្នោតនិងការលើកកម្ពស់គុណភាពដំណើរការរបស់ក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់នៅភូមិភាគនេះនាពេលខាងមុខនឹងមានភាពងាយស្រួលច្រើន ថ្មីបើវៀតណាមទប់ស្កាត់អាសន្នជំងឺកូវីដ-19បានសម្រេចជោគជ័យ3លើកហើយក៏ដោយប៉ុន្តែគ្រាន់តែ3ខែដើមឆ្នាំនេះមានជាង8000អង្គភាពអាជីវកម្មក្នុងវិស័យធ្វើអាជីវកម្មលោករាយបានដកខ្លួនជាង២ទីផ្សារកើនដល់ទៅជិត 25%គឺដោយសារយើងមិនទាន់អាចបើកទ្វារទទួលភ្ញៀវទេសចរអន្តរជាតិអាសន្នជំងឺកូវីដ-19ជំរុញឲ្យចំនួនទំនិញទិញតាមអនឡាញកើនឡើងធ្វើឲ្យចំនួនអាជីវកម្មពីការលក់រាយតាមបែបចាស់ត្រូវថយចុះខ្លាំងដើម្បីជំនួយឲ្យអង្គភាពលក់រាយអាចស្ដារការធ្វើអាជីវកម្មរបស់ខ្លួនមកវិញដំណោះស្រាយសំខាន់គឺបង្កើនតម្រូវការទិញប៉ុន្តែប្រការនោះក៏មិនទាន់ងាយដែរពេលដែលមិនទាន់បើកទ្វារឲ្យភ្ញៀវទេសចរចំណែកប្រជាជន នៅតែមានចិត្តសាស្ត្រប្រសិនចៃក្នុងការទិញដូរចំណត់ធំជាងទៀតចំពោះអ្នកគ្រប់គ្រងគឺត្រូវតែរក្សាឲ្យបានភាពថ្លឹងស្មើរវាងការបើកទ្វារខឿនសេដ្ឋកិច្ចនិងធានាសុវត្ថិភាពបង្ការទប់ស្កាត់អាសន្នជំងឺក៏ក្នុង 3ខែដើមឆ្នាំនេះដែរមានជាង5,200អង្គភាពលោករាយជួសជុលឡានម៉ូតូបានចូលរួមក្នុងទីផ្សារវិញក្រសួងសុខាភិបាល បានចេញសេចក្តីសម្រេចចិត្តកែសម្រួលការចែកចាយវ៉ាក់ស៊ីនបង្ការជំងឺកូវីដដល់កូវាក់ផ្ដល់ឲ្យលើកទី2ចំនួន១១០,០០០ដូសក្នុងនោះគួរយកចិត្តទុកដាក់បំផុតគឺក្រសួងសុខាភិបាលនិងផ្ដល់វ៉ាក់ស៊ីនបន្ថែមចំនួន11,600ដូសឲ្យមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺ5ខេត្តក្រុងថិតជាប់ព្រំដែននិរតីកន្លែងដែលមាននិន្នាការឆ្លងជំងឺខ្ពស់គឺអាងយ៉ាងចំនួន2,200ដូស ទៅនិនចំនួន2,200ដូសគីងយ៉ាងចំនួន2,200ដូសដំថាចំនួន2,000ដូសនិងលំអាងចំនួន2,000ដូសប្រការមួយទៀតដែលគួរឲ្យយកចិត្តទុកដាក់គឺវ៉ាក់ស៊ីនចំនួន30,000ដូសដែលបំរុងផ្ដល់ឲ្យកងកម្លាំងនគរបាលបានបដូរមកផ្ដល់ឲ្យមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺនៃខេត្តក្រុងទាំងឡាយវិញ ខេត្តគីងយ៉ាងមានព្រំដែនជាប់ជាមួយប្រទេសកម្ពុជា ប្រវែងជិត 60 គីឡូម៉ែត្រហេតុនេះមាននិន្នាការឆ្លងអាសន្នជំងឺយ៉ាងខ្ពស់ពីបណ្ដាមុខសញ្ញាឆ្លងដែនខុសច្បាប់ពេលធ្វើការពិនិត្យភាពជាក់ស្ដែងក្រសួងសុខាភិបាលនិងខេត្តគីឡូម៉ែត្របានដាក់ចេញដំណាក់ស្រាយជាច្រើនដើម្បីបញ្ចាក់ការបង្ការទប់ស្កាត់ពេលដែលអាសន្នជំងឺកំពុងមានភាពស្មុគស្មាញយ៉ាងខ្លាំងចាប់ពីថ្ងៃទី 20កុម្ភៈឆ្នាំ 2021មកទល់ពេលនេះផ្នែកសមត្ថកិច្ចខេត្តគីឡូម៉ែត្របានរកឃើញ31ករណីឆ្លងដែនចូលមកខុសច្បាប់ ដោយមានមុខសញ្ញា 142 នាក់ករណីឆ្លងដែនខុសច្បាប់ក្រោយពេលធ្វើតេស្តឃើញថាភាគច្រើនវិជ្ជមាននិងសារគូវីពីសប់ថ្ងៃនៅតាមជួរព្រំដែនយើងខ្ញុំដាក់ជាង 30 តង់យាមត្រួតពិនិត្យនិងកប៉ាល់ 10 គ្រឿងយាមល្បាតនៅលើសមុទ្រដើម្បីលើកកម្ពស់ការប្រុងប្រយ័ត្នពេលអញ្ជើញមកពិនិត្យផ្ទាល់បណ្ដាតង់យាមទប់ស្កាត់អាសន្នជំងឺនៅទីក្រុងហាទៀងរដ្ឋមន្ត្រីក្រសួងសុខាភិបាល លោកងឿងថាន់ឡុងបានក្រើនរំលឹកថាខេត្តគីងយ៉ាងត្រូវតែដាក់ក្នុងសភាពការប្រកាសឲ្យប្រុងប្រយ័ត្នខ្ពស់បំផុតក្រៅពីបង្កើនការងារត្រួតពិនិត្យទប់ស្កាត់អំពើឆ្លងដែនខុសច្បាប់ភូមិភាគត្រូវតែម្ចាស់ការតាមដានធ្វើតេស្តនៅនឹងកន្លែងចំពោះបណ្ដាមុខសញ្ញាសង្ស័យដើម្បីរកឃើញតាន់ពេលហើយដាក់ឲ្យនៅដាច់ដោយឡែកដោយសុវត្ថិភាព ធ្វើយ៉ាងណាមានមន្ទីរពេទ្យចល័តមានមណ្ឌលសង្គ្រោះបន្ទាន់ដោយលើកបឿនយ៉ាងរហ័ស ដើម្បីក្នុងសភាពមានអាសន្នជំងឺរាលដាលឬមានករណីជំងឺធ្ងន់យើងព្យាបាលនៅនឹងកន្លែងត្រូវតាមគោលលំនាំនៅនឹងកន្លែងបួនយ៉ាងខ្ញុំចាត់ទុកថានេះជាប្រការសំខាន់ណាស់ក្រសួងសុខាភិបាលសំណុំពរបណ្ដាអង្គភាពចំណោះត្រូវតែគួបផ្សំជាមួយខេត្តគៀងយ៉ាងសកម្មបង្កើតមន្ទីរពេទ្យចល័តក្រសួងនឹងបង្កើនចំនួនវ៉ាក់ស៊ីនឲ្យបណ្ដាកងកម្លាំងធ្វើភារកិច្ចតាមសេចក្តីកំណត់ ប្រការសំខាន់គឺត្រូវតែផ្សព្វផ្សាយបង្កើនកម្លាំងប្រជាជនក្នុងការងារបង្ការទប់ស្កាត់អាសន្នជំងឺពិសេសគឺនៅតាមជួរព្រំដែនទាំងឡាយវរៃ 2021 រួមជាមួយភាគខាងលិចឆ្លងកាត់ភាពរាំងស្ងួតជ្រាបទឹកប្រៃជាឈ្មោះនៃការរត់និមិត្ត
đặt tớp ban bộc phôn lớn tháng ngày tì đập bay mê xa đầy khai sọc trăng. Các vị thí ban a kẹ cơm hôn a kê xa ni phía kháng thủ bốn cuộc sống cho mùi cassette VN Express chấp tăng lần. Nên cho vị thí bản năng rốt lệ tì đập bấy khăn ông sai xong vạc vì rấy xong đáng lệ tự chất smart đầy xa mở ký châm đuối bởi chì chôn phía kháng lệch bộ bia lùm bạc. Chân lòng tam rời dạng nụ, vị thí bản năng rốt nị mất cho chú mô. Đời mình dọc lưu khăn ông bây sắp ở đá, chấp bị thang ngay tì bàm bí đo thang ngay tì mập hay bàm bay mê xa. Nẹ đầm năng rớt ai cơ rớt nơi chậm ngại đập km, mập hay 1 km, 120 km. Khăn ông bên nút khám miên cầm nặt lực rớt, còn tại rớt cơ rớt chậm ngại ban cho chung mô bàn nọ. 1 km bên chấp xa mơ nâng tức bạc, mùi bọt đống xâm rạp chùm nối cầm vị thí tốp tốt phía bền ngốt chìa tức bạy. Bởi chứ mỗi nút, nâng cho chú mua, mình nhạc xe mơ nâng ca chăm nuôi đơm chơ mùi đơm, đôi đầm lấy mở rối bọn đông mùi đơm. Bởi phóp thay vì ca, bạn đó bị ca rung bị phía cơ tiến, nây ông cấp hiếp chăm nọ kẹt cơm hôn ở kỳ sinh lý phía kháng tổ bồn. Cô đời rồi bọn ông cấp hiếp, cứ đâm đơm chơ chia mở rối bọn đơm, khăn ông đâm nắc ca bị bê nít đo chân năm bị bọn mở phây bắm. Chân lòng tam bị dẫn nút, rung chăm nay ca bị bà rỉ thán, bị xe cứ đâm bắn tựa ở thị bồn, nây phía bình ngốt chỉ đếp tực bày. Ở cả này, ạ kẹ cửm hôn ở kỳ sản lý phía khẳng tổ bốn, nâng cửm hôn ở kỳ sản lý sập trắng, bàn bà côn con hà sập cửng, nâng ạ hà rô bà có mở rô chậm nét, ai sớt cỏ bù bia lượm bác nơi khách sập trắng đôi đầm lấy bì rối liền đồng. Bì bê nít đo đầm lạnh khai mê xá, ca truyệp tực bài nơi vi riêp tình đề của lắm, nơi tái miên tùm nấu bài bà rô smog smay. Bọt đồ miến bì mạch chậm một đô lý phía có ở tổ này chung cho là xa chiệt. Chia sẻ đánh ca chỉ đẹp tập bây nơi vì riêng tình đề của lòng, tuần lê vàm có, nâng cân chia xôn xăm nơi cân đa sắp ở đàn đi, rồi mốc thoi cho chia bản đà. Đôi lấy tình lê cây lớn, ca chỉ đẹp tập bây thất nơi cầm rắc búa đo sắp ở đàn rồi. Chìm nên ca cơ đồng lực thả, bốn mang thay tiết, phu mì phía tăng lái, có bay cắt bàn thoi ca sroi sroi tức oi đầm nắm, xâm đau cắt bàn thoi ca khôi khát chùm búa đâm chơ hộp lái, đầy miệng đầm lấy xếp thay cây búa. Tết thuần bây cơ sói, hãy muốn bê sroi sroi, có bay qua cầm rắc bây muốn sẵn. ผู้มีเพียรนี้ก็กอบใบมาจากการตกตึกทรัพย์เนื่องกดกวงตึกประพระขนองดำนักการนี้ได้บุญทั้งไงก่อนร้องได้ไทยมวยต้อนดัดบ้านผลัดขนองประเทศเลื่อนทลายเชียงปรมปีรวยปอนดงหมกตัวดำนักการนี้จับเดิมกันทลายบรรทายจิตปีเลียนดงเปรียบหนึ่งดำไข่มันประการนี้มันตรำไต่ทัวอิสโซฮิจรอกโจลระบบองค์กับเพียบไอจีวกรรมการเลื่อนปนเตยนำเตียงอธิปุลดันหลบบุญในกำรงวิทยุปรอดเตียดพองตามการบอกสายรบกวนองค์เพียบอจิบกรรมหรือจะเป็นจิตนี้ประเทศจีรันเลือบีพบโลกสดตายมีดับเบิลคู่ปีได้แทบไปได้ประพบกดกงปีจันหนึ่งอันเดียเติร์กซัดปีแรกคือได้สาก่อนหยุดใบตัวเป็นเด็ดปริมาณหนึ่งก็ขวบประธานรบกวนรัฐาเพียบใบจันมกดาเป็นนี้ดับไล่แทบมันต้อนเมียนสัญญาถอยเจาะเหนื่อยกระตาแต่งนี้มีการปะปอลคลังดาวตีสากนำประเทศพร้อมจะมนุษย์สถานภาพอัสซันจงเงินในเวียดนามคือกรุบกรองบานมวยจำได้เติบดำเนินการสั่งสองอัจจรณะตรอบมีสัญญาสตาร์มอกวิ่งมาลาหายเดโปแต่งหลายบังเกิลการสต็อกตุ่มนิ่งบรรดาสำนองสั่งสองก็บังเกิลการติงสต็อกบังการเกรงเกินทลายเจ็บบรรทอนสตาร์สมาร์ตไดส์ในฮาจิตชันเตะคลวนตีปึงคลวนตรบอจิตกำลังมหาสมกีตูเตียงจนจิตหนึ่งบำนองประธานนำไปประเทศเมียนเพียบวิบวัตรุงเรืองโซเพียเมืองกลในเจียคลำซาขนงเตะสนาจังอัลกาในสกัดในสำไรจัดมหาสนิบาตดำนางตูเตียงประเทศเลือกตีดับไปรบปักในดำอันสมดหนึ่งดำอันแดนใดรบปักเวียดนามคือสมาร์ตในสมกีหนึ่งบำนองประธานจังอันประเทศเมียนเพียบวิบวัตกงปงบันเทอร์ออยคลายเจียกาปดโดยสักกรรมเพียบสักกรรมรูปเวียงในสัตตะก้อหนึ่งกองกำลังตอบจึงตึกกรรมวิธีปรุงปรุงคณีได้ตอบจึงตึกสอบไซกงปุ้งคลายเจตีปึงรึงม้อมสำหรับในสัตตะก้อเตในซาฉบามสมุดสัญญาสังกรบันตอนขนงเปยหยบกปานในซาหรือปะในสัตตะก้อกงปุ้งตะแคเนื้อกดดาดับบอลสมุดจึงซาเปิดบันตอนบมพดกปานจิตค้างหนึ่งกองกำลังตอบจึงตึกเมียนมุกเพลียมเพลียมหนุกปันแต่จอดคลังเป๊ะทเวอตรับสมบัติปรมปีปอนหลิดดมมันไอกาเปียบานปันแต่ระบะเมนอําเล่บอมพดคือจีอายุจิวิตระบะเนตแต่งอัคเนียนเลือกกอปัลคือบานสวัสดิเพียบบัสันขมิ้นกองกำลังตอบจังตึกเตนุคือปีบักหนึ่งรูเรียนนะกองกำลังตอบจังตึกนอมยังขยมมกก็สำหรับสังกรบันตอนหนึ่งปรากฏกงสบียงอาหารเอายังขยม
នៅមជ្ឈមណ្ឌលសុខាភិបាលទីរមស្រុកជើងសាកូនប្រុសលោកច័ន្ទរៀបចំចេញពីពេទ្យកូនរបស់លោកត្រូវគាំងបេះដូងពេលនេសាទនៅជិតកោះដាឡាក់ពេលកណ្ដាលដងខ្លួនកំរើកមិនបានកងកម្លាំងតបជើងទឹកនាំមកសង្គ្រោះបន្ទាន់ហើយកំពុងបានព្យាបាលដោយមិនយកលុយឥឡូវបានជាសះស្បើយ ខ្ញុំអរគុណដែលជ្រើសរើសចំពោះតបជើងទឹកនៅត្រឹងសានិងវិជ្ជបណ្ឌិតដែលបានសង្គ្រោះកូនខ្ញុំឲ្យជាសះស្បើយនេសាត្រីនៅតំបន់សមុទ្រត្រឹងសាគ្រោះថ្នាក់អាកាសធាតុខុសប្រក្រតីពេលខ្លះធ្វើឲ្យគេទប់ទល់មិនទាន់ផងប៉ុន្តែតែងមានកងកម្លាំងតបជើងទឹកនៅក្បែរនោះក្រៅពីការពារទ្រព្យសម្បត្តិសង្គ្រោះនេសាទកកងតបជើងទឹកនៅតាមផ្គត់ផ្គង់ស្បៀងទឹកស្អាតដល់កប៉ាល់នេសាទកផងដែរ នេសាទនៅតំបន់សមុទ្រត្រឹងសាយើងខ្ញុំសែនជឿជាក់ទៅលើកងកម្លាំងសែនជឿជាក់ទៅលើកងកម្លាំងតបជើងទឹកនៅក្បែរយើងឃើញកប៉ាល់តបជើងទឹកកប៉ាល់វៀតណាមមកយើងខ្ញុំអរណាស់ព្រោះយើងទៅនេសាទច្រើនថ្ងៃបើខ្វះអ្វីកងតបជើងទឹកចំនួនទាំងអស់នៅប្រជុំកោះត្រឹងសាសប្តាហ៍នេះមានកប៉ាល់ទៅនេសាទឆ្ងាយច្រាំងដូចត្រឹងសាសិនតងសំទៅតៃដាតៃ ទីនេះនេសាទកបានផ្គត់ផ្គង់ទឹកស្អាតដោយមិនយកលុយបើសិនអស់ប្រេងសាំងមីមីបានទិញដោយតម្លៃចំនួនដូចនៅលើដីគោកបើសិនកប៉ាល់ត្រូវខូចនិងបានចុះជុលដោយមិនយកកម្រៃនិងសម្ភារៈធម្មតានៅទីរួមស្រុកត្រឹងសានឹងមានភូមិនេសាទមមតមនេះផងបើសិនមានខ្យល់ព្យុះគឺអាចជ្រកបាន400នាក់ នេសាទកនៅតំបន់សមុទ្រត្រឹងសាមានតួនាទីដ៏សំខាន់ក្នុងការកសាងជំហរសង្គ្រាមប្រជាជនលើសមុទ្រនិងពង្រឹងជំហរសង្គ្រាមការពារទូទាំងប្រជាជនលើសមុទ្រកងតបជើងទឹកប្រជាជនវៀតណាមតែងជាទីពឹងរឹងមាំដើម្បីនេសាទកចេញទៅសមុទ្រនេសាទច្បាមសមុទ្ររុស្ស៊ីក្នុងចំណោមអំណោយដែលតបជើងទឹកវៀតណាមជូនឲ្យនេសាទកតែងមានតុងជាតិ នេសាទកចេញទៅនេសាទច្បាមសមុទ្រកងទ័ពយាមល្បាតការពារសិទ្ធិអធិបតេយ្យភាពនៅកន្លែងសមុទ្រធំកោះឆ្ងាយនេះគេរួមគ្នាផ្សារភ្ជាប់ដើម្បីរួមចំណែកធ្វើឲ្យវៀតណាមកាន់តែខ្លាំងពូកែអំពីសមុទ្រធ្វើមានពីសមុទ្រនិងរក្សាមមឯករាជ្យភាពសិទ្ធិអធិបតេយ្យភាពនិងបូរណភាពដែនដី